និយាយពីរោគេដង្ហើមឆ្នាំសា បងឡងមានចង់បាក់ថ្មអីកើត បានដែរបង មើលទុកហ៎ នៅលើឆ្នេរបង អូលើឆ្នេរមានដែរបង មានដែរ ភ្លើងអពុយក៏អីដែរមានបា សូឡាហើយប្រឆាំសិនភ្លើង មើលអត់ទេ អត់ទេក្នុងតង់អត់មានភ្លើងទេណាប៉ុន្តែយើងបោះនៅចិត្តនៅភ្លើង ផ្ទះ អីបង កន្លែងណាមានភ្ញៀវ ថ្ងៃនេះអត់មានទេ ដាក់តង់ទៅ នៅនេះខ្លាចតែមានប៉ុន្តែ ហើយវិញកូនកូនតែជាប់ នៅនេះខ្លាចតែមានប៉ុន្តែវាមកពី ហើយយើងកុំនិយាយវិញខ្លាចតែដាក់ជាអីបាច់ជាវិញខំលេងមែនទេកុំតែគ្នាគ្នាមកអញ ខ្ញុំនឹងទៅដល់លេងហ្នឹងមិញ បងគេ ឡើងដល់លេងទៅចេអេឡើងទៅចេអេនេះ ចង់មកគេ អឺ ខ្ញុំអត់ដល់ដែរ ចាំមើលជាក់ស្ដែង រៀបរាប់ឲ្យយើងហើយនេះគាត់ញ៉ាំគាត់មួយ កន្លែងណាប្រទៀតអត់ តែច្រើនគេចូលទី4 បងថ្ងៃយាមមិនមែនយប់ឡើយ បែរណា បើយាមយប់ណា អត់ទៀមទេប៉ុន្តែខ្ញុំអត់ទៅមួយថ្ងៃទេណាតែមួយថ្ងៃតែខ្ញុំទៅ គេណាគេទទួលខុសត្រូវពួកខ្ញុំណា តែតែត្រូវខុសត្រូវខ្លួនឯង តែ តែគាត់ថាអត់ដែរអត់អីទេដែរអីទេនោះសុខភាពល្អ មានអ្នកទៅកែអត់បងណា ថ្ងៃនេះអត់មានទេដោយសារគេមកវិញអស់ហើយគេច្រើនដំបូងថ្ងៃសៅរ៍អាទិត្យប៉ុន្តែបើសិនជាគេមកពីខែផ្សេងផ្សេងអីយើងអត់ដឹងដែរក៏លោកគេមកទៅក៏មានដែរទៅថ្ងៃនេះអីហ្នឹងខ្លួនឯងគាត់ឡើងតិចជាងសៅរ៍អាទិត្យចឹងណា មានចាំបាទ ថ្ងៃបនឆ្លថ្នោតទាំងខ្ញុំអស់1គីឡូ រួចទេ ទៅទៅធ្វើណា ពេលគេ មួយបងទៅមិនឯង ចូលទៅសើច កង់មួយថ្ងៃក៏បានដែរឲ្យរបស់ ម៉ែណាគេថាម៉េចសើចជួ តែខ្ញុំញ៉ាំខ្លួនឯង សើចម៉ែ ខ្ញុំមកខ្ញុំមកស្រួលទៅ